នេះវិញឡើងស្លា វាហោះទៀតតើវាហោះឡើងទៅលើយើងវិញតើនេះ ជួយក្រិត អូចាំផ្លេតមកដល់យើងហើយ ចាំផ្លែតសួស្តីបងប្អូនទាំងអស់គ្នាឥឡូវពួកខ្ញុំបានធ្វើដំណើរកម្សាន្តទៅកជេពេលទៅនឹងទៅតាំងជួសក់តំបយសំឡេងចូលទេសភាពផ្លូវទៅកជេហ្នឹងយើងមុនទៅដល់កជេហ្នឹងយើងត្រូវជិះចូលនៅបាតសមុទ្រហ្នឹងសិននេះផ្លូវទៅបាតសមុទ្រឥឡូវហ្នឹងកប៉ាល់ធំហ៎តែខ្ញុំទៅថ្ងៃមុនហ្នឹងកប៉ាល់ធំជាងហើយកុងតឺន័រក៏ច្រើនដែរតែនេះអត់សូវហើយផ្លូវចូលទៅបាតសមុទ្រហ្នឹងប្រហែលជា5គីឡូតិចតួច អត់ទៅមានកង់ហើយទៅ នេះបើគេធ្វើកញ្ចក់ឲ្យយើងមើលទឹកមើលអី មកលេងកន្លែងនេះលើកទី2នៅកោជេថ្ងៃនេះល្អកន្លែងលេងអូបានចិត្តមនុស្សច្រើនទៅមក10ចាឥឡូវបានមកដល់ហើយកន្លែងខ្ញុំកំពុងដើរទៅទៅដល់ទិញសវត្តម្នាក់18000ត្រូវឡើងកាបនឹងទៅដល់លើហ្នឹងលើហ្នឹងមានកន្លែងហាងកាហ្វេហើយយើងឈរទេសភាពមើល នេះមើលនំហ្នឹងទៅកន្លែងថតរូបថតអីមកដល់កន្លែងជីកាបហ្នឹងកាបហ្នឹងឆ្ងាយដែរសប្បាយទៅដល់ប៉ះក្មេងៗគេជីកត្រកហ្នឹងគេស្រែកហូវិញហ្នឹងតែបានថតចំសលេងក្មេងៗហូដឹងមកតាំងសាមានេះខ្ញុំមកដល់បង10ហើយមិនដឹងឡើងច្រើន នេះ លើកមុនអត់បានដើរក៏ដើរពេក ឥឡូវបានមកដល់លើហើយលើហ្នឹងក៏មានដូចជា3តំណាក់សម្រាប់ឲ្យយើងមកដល់ចុះពីកាបហ្នឹងទៅយើងដើរជុំវិញហ្នឹងមានហាងកាហ្វេហើយលើមកតង់ទៀតឲ្យយើងមើលទេសភាពហើយនៅមកតង់ទៀតដែលខ្ពស់ហ្នឹងមើលទេសភាពមើលកំពូលភ្នំឡើងស្អាតជុំវិញហ្នឹងសុទ្ធតែសមុទ្រព័ទ្ធជុំវិញហ្មងហើយនៅជិតហ្នឹងមានកន្លែងដើរលេងដូចជា3កន្លែងមួយទៀតគេហៅ ហេគឹបកាំងកន្លែងហ្នឹងអឺជីកប៉ាល់ទៅមើលអឺផ្ទាំងថ្មនៅសមុទ្រតែអត់បានទៅដល់ទេស្ដាយដែរចាំមើលខ្ញុំថតឲ្យវីដេអូភាសាក្រោយណោះអឺសូមហ្នឹងរៀងឆ្ងាយដែរ។